mà bỏ bạch máu cho chàng đổi cho thà cái chọt ấy đi. Thầy chàng về đi đâu ta hả chứ? បាទខ្ញុំសូមជួបបាទហើយអូនមិនបានសម្រេចចិត្តមករៀននៅសាលានេះវិញអូនមិនបានសម្រេចចិត្តមករៀននៅសាលាទូស្វាយព្រៃចាំនេះអួយសាលាចិត្តមានខ្ញុំទៅអូតឥឡូវផ្ទះនៅកន្លែងណាដែរអូនផ្ទះនៅណាដែរឥឡូវនៅផ្ទះរៀនណាយ៉ាណាអូនការក្រោយពេលប្រឡងជាប់អូនដូចថាទៅរៀននៅសាលាបែបអត់អន្តរជាតិអត់អាមេរិកអូនណាការក្រោយប្រឡងជាប់ឬថាទៅរៀននៅសាលាអាមេរិកហើយមិនបានមករៀននៅនេះវិញណ៎អាចប្រាប់ពូបានទេបើសាយដែរអាចប្រាប់បានទេលាក់បាំងទៅណាអូនប្រាប់ទស្សនវិជ្ជាបានទេអូនកើតនៅថ្ងៃណាខែណាឆ្នាំណាដែរកើតនៅថ្ងៃណាឆ្នាំណាខែណាដែរមិនយ៉ាងអូនហេតុអីដែរអញ្ចឹងវ័យប្រហែលអាចប្រាប់បានទេអូនវ័យឆ្នាំនេះប្រហែលឆ្នាំហើយប្រហែលឆ្នាំហើយវ័យប្រហែលឆ្នាំហើយ12ឆ្នាំហើយអីអូនយាននៅណានៅសាលាណាដែរកន្លងមកអញ្ចឹងនៅឡានឆ្លៃប្រទៅព្រះប្រើហ៎ពូមអីស្រុកអីខេត្តអីទៅពូមត្រីមួយពូមត្រីសំងស្អីថ្នាក់ទី1អូនថ្នាក់ទី1ថ្នាក់ទី2ណាឥឡូវនេះមករៀនថ្នាក់ទី8អូនចូលសិក្សាដូចយឺតជាងគេតិចមានការបារម្ភឬក៏គិតថារៀនតាន់គេដែរទេអត់តាន់គេហើយក្រោយពេកនៅពេលបានចូលរៀននៅហ្នឹងអូនគិតថាបានរៀនសុខដូចគេទេហើយព្រោះថាយើងជាប់ការងារសិល្បៈអញ្ចឹងណាអឺយើងនៅអត់ចោលសិល្បៈឯណាហើយសង្ឃឹមថាការនៅរៀននៅនៅថ្នាក់ទី7អូនបានបន្ទុកមិនដែរបន្ទុកល្អដែរទេបាត់បបិចមកតែយ៉ាងដោយតែថាទៅចោលអីទេតែតាមនិយាយទៅស្អាតចឹងបាទខ្ញុំសូមជួបបាត់ទេហើយអូនមិនបានសម្រេចចិត្តមករៀននៅសាលានេះវិញអូនមិនបានសម្រេចចិត្តមករៀននៅសាលាទូស្វាយព្រៃចាំនេះអួយសាលាចិត្តមានខ្ញុំទៅអូតឥឡូវផ្ទះនៅកន្លែងណាដែរអូនណាដែរផ្ទះនៅណាដែរឥឡូវទៅផ្ទះរបស់ខ្ញុំយ៉ាងណាអូនការក្រោយពេលប្រឡងជាប់អូនដូចថាទៅរៀននៅសាលាបែបអន្តរជាតិអាមេរិកអូនណាការក្រោយប្រឡងជាប់ឬថាទៅរៀននៅសាលាអាមេរិកហើយមិនបានមករៀននៅនេះវិញណ៎អាចប្រាប់ពូបានទេបើសាយដែរអាចប្រាប់បានទេលាក់បាំងទៅណាអូនប្រាប់ទស្សនវិជ្ជាបានទេអូនកើតនៅថ្ងៃណាខែណាឆ្នាំណាដែរកើតនៅថ្ងៃណាឆ្នាំណាខែណាដែរមិនយ៉ាងអូនហេតុអីដែរអញ្ចឹងវ័យប្រហែលអាចប្រាប់បានទេអូនវ័យឆ្នាំនេះប្រហែលឆ្នាំហើយប្រហែលឆ្នាំហើយវ័យប្រហែលឆ្នាំហើយ12ឆ្នាំហើយអីអូនយាននៅណានៅសាលាណាដែរកន្លងមកព្រះប្រើហ៎ពូមអីស្រុកអីខេត្តអីដែរពូមត្រីមួយពូមត្រីសំងស្អីថ្នាក់ទី1អូនថ្នាក់ទី1ថ្នាក់ទី2ណាឥឡូវនេះមករៀនថ្នាក់ទី8អូនចូលសិក្សាដូចយឺតជាងគេតិចមានការបារម្ភឬក៏គិតថារៀនតាន់គេដែរទេមានការបារម្ភខ្លាចអត់តាន់គេហើយក្រោយពេកនៅពេលបានចូលរៀននៅហ្នឹងអូនគិតថាបានរៀនសុខដូចគេទេហើយព្រោះថាយើងជាប់ការងារសិល្បៈអញ្ចឹងណាយើងនៅអត់ចោលសិល្បៈឯណា
សង្ឃឹមថាកាន់នៅរៀននៅណាទី7អូនបានបន្ទុកមិនដែរបន្ទុកល្អ